មេឃុំថ្មីបាក់សងគ្រោះជាតិខំបំរើរៀងដោយក្តីស្រឡាញ់មេឃុំថ្មីបាក់សងគ្រោះជាតិខ្ញុំអុកសំអល់មានអាយុ40ឆ្នាំជាបេក្ខជនមេឃុំមកពីគណៈបក្សគ្រោះជាតិឃុំកពេកស្រុកពេកបាសខេត្តតាកែវខ្ញុំចង់ឃើញប្រជាពលរដ្ឋរបស់ខ្ញុំមានទី1គឺហេដ្ឋារចនាសម្ព័ន្ធគឺផ្លូវថ្នល់នឹងស្អាតល្អមានគុណភាពដើម្បីងាយស្រួលក្នុងការធ្វើដំណើរទី2ខ្ញុំចង់ឃើញប្រជាពលរដ្ឋមានប្រព័ន្ធធារាសាស្ត្រគ្រប់គ្រាន់ក្នុងការបង្កបង្កើនផលទាំងរដូវប្រាំងទាំងរដូវវស្សានៅពេលដែលយើងខ្ញុំដឹកនាំជាមេឃុំយើងខ្ញុំនឹងដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋមួយចំនួនដូចជាទី1ដោះស្រាយបញ្ហាទឹកជូនប្រជាពលរដ្ឋដោយស្ដារបន្លាយមេនៅចំណុចសំខាន់មួយចំនួនចំពោះស្រូវវស្សាយើងនឹងស្ដារបន្លាយទឹកមួយចំនួនដូចជាខ្សែទី1ចាប់ពីលូរស័យភ្នងកង្កើតភូមិចំណោមដល់ភូមិអង្គជ្រូកខ្សែទី2ចាប់ពីភូមិអង្គជ្រូកដល់ព្រំប្រទល់ឃុំពេជ្រដើមខ្សែទី3ពីលូកុងត្រាដល់ព្រំប្រទល់ឃុំពេជ្រដើមដែរខ្សែទី4ចាប់ផ្ដើមពីភូមិតានីកាត់តាមលូអូវសាទទៅដល់ព្រំប្រទល់ឃុំពេជ្រដើមដែរខ្សែទី5ចាប់ផ្ដើមពីទួលពាំងតងកង្កើតភូមិចំណោមកាត់តាមតសេកទៅដល់ភូមិអង្គជ្រូករួមជាមួយនឹងបន្លាយផ្សេងទៀតទៅតាមសភាពការនិងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋក្នុងឃុំកពេគ្មានអំពើហិង្សាទី5គោលនយោបាយថ្នាក់ជាតិក្នុងឃុំសង្កាត់គឺវិញមជ្ឈការទី5គោលនយោបាយថ្នាក់ជាតិក្នុងឃុំសង្កាត់គឺវិញមជ្ឈការសិនអំណាចທາງវិការសេវា$500,000យ៉ាងតិចក្នុងមួយឆ្នាំតងជាមួយការជីកបន្លាយនឹងយើងយកអាចដីដែលជីកបន្លាយនឹងមកធ្វើជាផ្លូវហើយយើងដាក់លូតូចទៅតាមបន្លាយដែលជាពលរដ្ឋត្រូវការបូមទឹកដាក់ស្រែដើម្បីកុំឲ្យខូចផ្លូវយើងនឹងធ្វើលូដែលមានទ្វារទឹកដើម្បីបិទទឹកតម្កល់នៅជាលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការប្រើប្រាស់កុំឲ្យទឹកហូរចោលដោយអត់ប្រយោជន៍មេឃុំថ្មីបាក់សងគ្រោះជាតិរួមជាមួយការជីកបន្លាយនេះផងដែរយើងខ្ញុំនឹងបើកឲ្យមានការចូលរួមពីប្រជាពលរដ្ឋក្នុងការផ្ដល់យោបល់ទី2គឺយើងដាក់ដេញថ្លៃជាសាធារណៈដើម្បីឲ្យមានតម្លាភាពស្រឡាញ់បងឆ្នោតឲ្យគ្រប់គ្នាគោលនយោបាយទាំង5ប្រការមេឃុំបដិញ្ញាបំពេញឲ្យបានមួយវិញទៀតនៅពេលដែលគណៈបក្សគ្រោះជាតិឈ្នះឆ្នោតដឹកនាំជារដ្ឋាភិបាលនៅឆ្នាំ2018ខាងមុខហើយរដ្ឋាភិបាលធ្វើវិមជ្ឈការថវិកា$50,000ក្នុងមួយឆ្នាំយើងនឹងធ្វើស្ថានីយ៍ពីក្រោមបូមទម្លាក់មកស្រោចស្រពស្រូវវស្សាខាងលើឬក៏ស្ដារអាងដើម្បីតម្កល់ទឹកទុកសម្រាប់ស្រោចស្រពស្រែបណ្ដេញទឹកខាងក្រោមទំនប់វិញយើងបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិដែលមានរូបសញ្ញាព្រះអាទិត្យ